បាទខ្ញុំបាទសូមជម្រាបសួរដល់បងប្អូនជនរួមជាតិទាំងអស់ជាទីអ្នករលឹកបងប្អូនប្រិយមិត្តជាទីស្រឡាញ់រាប់អានបាទហើយជំនន់តទៅទៀតនេះសូមរីករាយស្ដាប់កំសាន្តជាមួយនឹងខ្ញុំបាទថនស៊ីថនតាមរយៈចម្រៀងវិបត្តិដែលមានចំណងជើងថាបុប្ផាកោះរំដួលដែលជាសំនៀងដើមរបស់លោកគ្រូស៊ីនស៊ីសមុទ្របាទហើយខ្ញុំបាទក៏សូមផ្ញើបទចម្រៀងនេះជូនដល់បងប្អូននៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីទុកជាអនុស្សាវរីយ៍ផងដែរបើសិនជាមានការខុសឆ្គងយ៉ាងណាក៏សូមអធិស្ឋានផងដែរបាទសូមរីករាយស្ដាប់កំសាន្តដូចតទៅបាទសូមអរគុណស្រណោះបុប្ផាកោះរំដួលក្លិនឆាបឆួលអូនណែនពេញក្នុងអរានឹកឃើញភ្លៀមទ្រូងរៀមរែងខ្លោចផ្សាស្រណោះកាលគុណទឹកថ្លាជីវាជីទូកំសានស្រណោះព្រះពីយផាត់រំផើយទ្រង់បានសបាយរហាយឥតក្តីរំខានមេស្រទុនស្រទុំសន្តំវិញ្ញាណក្តីស្នេហ៍ត្រើយផែសុខសានកល្យានហើយនឹងរូបងឥឡូវឃ្លាតពើយូរហើយអូនហើយក្នុងទ្រូងរៀមរែងសើមកស្ដាយស្រណោះគ្រាដែលកន្លងមៀងបងធ្វើម្ដេចត្រឡប់វិញបានរៀមនៅចាំច្បាស់រសជាតិបុប្ផាហួងផាងត្រានឹងកាយាស្រស់ភុំផានថ្ងៃណាទៅបើវាយរូបបងនឹងបានជួបស្រីដូចសាច់ក្តីស្មានរួមប្រានជាថ្មីម្ដងទៀតបាទសូមអរគុណ